បាទជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាខ្ញុំបាទសូមចែករំលែកបន្តខ្ញុំគិតថាវាមានសារៈសំខាន់ណាស់នៅក្នុងជីវិតរបស់យើងគឺធម្មពលនៃសេចក្តីត្រូវការធម្មពលនៃសេចក្តីត្រូវការធម្មពលដងចិត្តមានសារៈសំខាន់ណាស់ក្នុងជីវិតមនុស្សមានវាទៅមនុស្សអាចរស់បានបើគ្មានវាមនុស្សមិនអាចរស់បានទេវាអាចជួយមនុស្សឲ្យសម្រេចកិច្ចការបានបើទោះជាមនុស្សទន់ខ្សោយកំសាឬមានជំងឺក៏ដោយមិនត្រូវអស់សង្ឃឹមឡើយចូលសាកល្បងប្រើប្រាស់ធម្មពលដងចិត្តដែលមាននៅក្នុងខ្លួនស្រាប់ដែលគ្រប់គ្នាសុទ្ធតែមានវាគឺអាចជួយបង្កើតនៅបង្កើនកម្លាំងធម្មពលពេញរាងកាយអាចជួយឲ្យជាសះស្បើយនៃរាល់ជំងឺអាចធ្វើកិច្ចការបានយ៉ាងស្វាហាប់និងអាចជោគជ័យបានពីហួសការស្មានបរោះមានជំងឺសន្លាក់ដៃជើងនៅប្រទេសអង់គ្លេសមានបរោះម្នាក់មានជំងឺសន្លាក់ដៃជើងជំងឺនោះបានធ្វើឲ្យដៃជើងរបស់គាត់ហើមស្ពឹកដើរឡើងរួចហើយបានក្លាយជាមនុស្សពិការជាង3ឆ្នាំគាត់រស់នៅដោយពឹងផ្អែកលើឪពុកម្ដាយបម្រើដូចជាលើកឡើងអង្គុយមិនចុកបាយគ្រាវចូលបន្ទប់ទឹកនិងស្លៀកពាក់ជាដើមថ្ងៃមួយនៅពេលដែលឪពុកម្ដាយជេរចេញទៅធ្វើការបាត់មានហេតុការណ៍អាក្រក់មួយកើតឡើងគឺភ្លើងឆេះផ្ទះកំឡោះនោះបានឮសំឡេងឆោឡោស្រែករញ៉េរញ៉ៃគួរឲ្យភ្ញាក់ផ្អើលគាត់បានបោះដៃតោចរងដៃមុតបង្អួចមើលឃើញភ្លើងកំពុងឆាប់ឆេះយ៉ាងសន្ធោសន្ធៅចិត្តដល់ផ្ទះគាត់ហើយបន្តិចក្រោយមកភ្លើងក៏ឆេះលេបត្របាក់យកផ្ទះគាត់បាត់ទៅដំណឹងនេះបានលឺដល់ឪពុកម្ដាយរបស់គាត់ហើយឪពុកម្ដាយមានការរន្ធត់ចិត្តជាខ្លាំងពួកគាត់បានប្រញាប់មកផ្ទះវិញគួរតក់សុតខ្លាំងណាស់នៅពេលដែលឪពុកម្ដាយត្រឡប់មកដល់ផ្ទះឃើញផ្ទះរបស់គាត់បានខ្លាទីជាផេះអស់ទៅហើយពួកគាត់បានស្រែកទ្រហោយំយ៉ាងខ្លាំងហើយរត់ចូលកាយផេះដើម្បីរកសាកសពកូនប្រុសជាទីស្រឡាញ់របស់គាត់ប៉ុន្តែទោះជាខំក៏កាយសពគ្រប់យ៉ាងយ៉ាងណាក៏ដោយក៏មិនឃើញសោះសូម្បីតែឆ្អឹងក៏រលាយទៅជាផេះអស់ដែរទេមិនប៉ិតទេកូនប្រុសរបស់គាត់មិនទាន់ស្លាប់ទេហើយបានស្រែកហៅឪពុកម្ដាយគេទៀតផងពុំដាយបានលឺសំឡេងកូនហៅហើយវាគឺជាពិតសំឡេងកូនប្រុសរបស់គាត់មែនពួកគាត់ក៏លេងមើលឃើញកូនប្រុសឈរស្រែកហៅពួកគាត់នៅក្រំដើមឈើចម្ងាយប្រហែល50ម៉ែត្រពីផ្ទះដែលភ្លើងឆេះនោះពួកគាត់មិនមែនកំពុងជួបសពទេពួកគាត់បានរត់ទៅអោបស្ទាបកូនប្រុសហើយនិយាយថាប៉ានិងម៉ាក់មិនជួបសពទេមែនទេកូនប្រុសឆ្លើយថាពិតមែនហើយប៉ានិងម៉ាក់មិនមែនយល់សពទេចុះហេតុអ្វីបានជាកូនមកទីនេះហើយថែមទាំងជាពីជំងឺអាចដើរបានខ្លះទីជាមនុស្សធម្មតាឡើយពីការទៀតផងកូនប្រុសប្រាប់ថានៅពេលដែលភ្លើងឆេះចិត្តដល់ខ្លួនភ័យញាប់ញ័រនោះរត់សុតខ្លាំងណាស់តែព្រាមនោះខ្លួននឹកគិតនិងអាណិតទៅដល់ឪពុកម្ដាយតែខំមើលថែតាមខ្លួនរាល់ថ្ងៃទោះជាគ្មានសង្ឃឹមថាកូននឹងជាសះស្បើយក៏ដោយដូច្នេះខ្លួនត្រូវតែរស់ដើម្បីឲ្យពុកម្ដាយឃើញ
គេបានតាំងចិត្តស្ទុះរត់ចេញពីផ្ទះពេញទំហឹងហើយក៏មានកម្លាំងអ្វីម្យ៉ាងជំរុញឲ្យគេអាចរត់បានយ៉ាងលឿនមកដល់ទីនេះតែម្ដងភាពទន់ខ្សោយនេះកម្លាំងចិត្តគឺជាផ្នែកមួយដែលធ្វើឲ្យរាងកាយចុះទន់ខ្សោយហើយភាពខ្លាំងក្លានេះកម្លាំងចិត្តក៏ជាផ្នែកមួយដែលធ្វើឲ្យរាងកាយមានភាពរឹងមាំនិងខ្លាំងក្លាក្លាហានផងដែរនៅពេលដែលមនុស្សមានកម្លាំងជំរុញលើកទឹកចិត្តខ្លាំងគេមានអនុភាពពេញខ្លួនដើម្បីប្រឆាំងបញ្ហាហើយធម្មពលនៃដួងចិត្តនោះក៏អាចធ្វើឲ្យកោសិកាមានកម្លាំងធម្មពលរស់រវើកឡើងវិញធម្មពលដួងចិត្តអាចព្យាបាលជំងឺបានសូមឲ្យតែខ្លួនមានជំនឿវាមានរទ្ធិអំណាចដល់ឲ្យយើងហើយវាមាននៅក្នុងខ្លួនយើងស្រាប់យើងបានយកវាតាមខ្លួនគ្រប់ពេលវេលាព្រោះតែមនុស្សខ្លះបានប្រាប្រាស់នឹងភាកចានมันបានប្រាប្រាស់តែប៉ុណ្ណោះវាគឺជារឿងដែលគួរឲ្យសោកស្ដាយបំផុតចំពោះអ្នកដែលមិនធ្លាប់បានប្រាប្រាស់ទោះជាយើងកំពុងប្រាប្រាស់ឆ្នាំពេទ្យក៏អាចប្រាប្រាស់ធម្មពលនេះបូករួមជាមួយវាបានដែរការបន្តឆ្នាំពេទ្យតែម្យ៉ាងมันអាចធ្វើអ្នកជំងឺជាស្លាប់ស្បើយនោះទេវាត្រូវតែមានការចូលរួមអំពីធម្មពលដួងចិត្តដែលកើតឡើងដោយការជឿជាក់ចំពោះអ្នកដែលមានការជឿជាក់លើធម្មពលដួងចិត្ត 100% ដែលយើងហៅថាជឿសពនោះគេមិនចាំបាច់ប្រើប្រាស់ថ្នាំបូករួមជាមួយផងដែរគឺគេប្រើប្រាស់ធម្មពលនៃដួងចិត្តដើម្បីព្យាបាលរោគរបស់គេយ៉ាងខ្ជាប់ខ្ជួនបំផុតចំពោះអ្នកដែលគ្មានជំនឿសពត្រូវតែរកគ្រូពេទ្យដើម្បីព្យាបាលទើបជាសះស្បើយនិងជួយទាន់សភាពការធម្មពលដួងចិត្តគឺជាធម្មពលដែលបញ្ជូនសពសរីរាង្គនៃសត្វពីងកាយមនុស្សនៅពេលដែលមនុស្សចាប់ផ្ដើមប្រើប្រាស់ធម្មពលឬវាក៏អាចប្រើប្រាស់ដល់លើតែចំណុចមួយនៃរបួសឬត្រង់កន្លែងឈឺនោះហើយធម្មពលនឹងបញ្ជូនជាលក្ខណៈចរន្តយ៉ាងរដឹកទៅកាន់ចំណុចដែលអ្នកបានផ្ដោតអារម្មណ៍វាមានប្រសិទ្ធភាពនៅពេលដែលអនុវត្តបានជាប្រចាំពីថ្ងៃឡើងទៅចំពោះការអនុវត្តលើការងារធម្មពលដួងចិត្តផ្ដល់កម្លាំងឲ្យអ្នកគ្រប់ពេលវេលាវាធ្វើអ្នកមានកម្លាំងធម្មពលពេញរាងកាយហើយអាចធ្វើការងារបានយ៉ាងលឿនរហ័សរហ័នស្វាហាប់មិនចេះនឿយណាយអស់កម្លាំងនឹងទន់ខ្សោយព្រមទាំងអាចសម្រេចកិច្ចការធំបានទៀតផងវាប្រៀបដូចជាអ្នកមានសាក់កាដូធម្មពលមួយនៅជាប់ខ្លួនដែលប្រើប្រាស់មិនចេះអស់ធម្មពលដួងចិត្តកើតឡើងពីឆន្ទៈការស្រឡាញ់ពេញចិត្តការតាំងចិត្តការតស៊ូនិងការពុះពៀរគ្រប់យ៉ាងប្រកបដោយការជឿជាក់អ្នកត្រូវមានចំណងមួយយ៉ាងពិតប្រាកដហើយខ្លាំងក្លាបំផុតអ្នកត្រូវជឿជាក់ថាអ្នកអាចធ្វើវាបានត្រូវការភាពជោគជ័យកុំគ្រាន់តែចង់បានត្រូវការភាពជោគជ័យកុំគ្រាន់តែចង់បានមនុស្សជាច្រើនចង់បានភាពជោគជ័យប៉ុន្តែភាពតិចណាស់ដែលទទួលបានភាពជោគជ័យហើយមនុស្សភាពតិចណាស់ត្រូវការភាពជោគជ័យតែភាពច្រើនទទួលភាពជោគជ័យតើហេតុអ្វីវាគ្មានអ្វីពិបាកយន់នោះទេអ្នកដែលចង់ជោគជ័យមិនបានបញ្ឆេះធម្មពលចេញមកប្រើប្រាស់អស់នោះទេចំណែកអ្នកដែលត្រូវការភាពជោគជ័យគេមានកំណត់ចំណងខ្លាំងណាស់ដូច្នេះគេបានបញ្ឆេះភ្លើងក្នុងបេះដូងបង្កើតបានធម្មពលដ៏ខ្លាំងហើយកម្លាំងធម្មពលនោះបានរុញច្រានរាងកាយឲ្យធ្វើសកម្មភាពយ៉ាងស្វាហាប់បំផុតគេអាចកំចាត់កំចាយសេចក្តីភ័យខ្លាចចេញពីខ្លួន
ប្រមូលផ្ដុំទៅធម្មពលប្រយុទ្ធគ្មានរាថយទើបធ្វើឲ្យគេជោគជ័យយ៉ាងឆាប់រហ័សហើយធំជាផងតទៅនេះបាទសូមយករឿងតកតូនជាមួយនឹងសិស្សរបស់សូក្រាតរឿងនេះគឺល្អខ្លាំងណាស់ល្អពេកក្រៃល្អក្រៃលេងគឺតកតូនជាមួយនឹងការទទូចចង់បានរបស់យើងដ៏ខ្លាំងក្លាគឺសិស្សរបស់សូក្រាតមានក្មេងប្រុសម្នាក់បានសួរទៅសូក្រាតអំពីកលិះសងាត់ដើម្បីទទួលបានភាពជោគជ័យសូក្រាតបានប្រាប់ក្មេងប្រុសនោះឲ្យទៅជួបគាត់នៅទន្លេនាព្រឹកស្អែកហើយពួកគេបានជួបគ្នាតាមការណាត់មែនសូក្រាតបាននាំក្មេងប្រុសដើរចុះទៅក្នុងទឹកទន្លេកាន់តែជ្រៅហើយសួរបញ្ជាក់ថាគេពិតជាចង់បានជោគជ័យមែនទេក្មេងប្រុសពិតជាចង់បានជោគជ័យខ្លាំងណាស់ពេលនោះសូក្រាតបានចាប់សង្កត់ក្បាលក្មេងចូលទៅក្នុងទឹកក្មេងប្រុសបានខិតខំរើបំរាស់ប្រវេប្រវាងើកក្បាលចេញពីទឹកវាខំប្រឹងរើងើបចេញពីទឹកប៉ុន្តែវាកាន់តែប្រឹងសូក្រាតកាន់តែសង្កត់ថែមខ្លាំងឡើងកាន់តែរើកាន់តែសង្កត់កាន់តែរើកាន់តែសង្កត់វាបានប្រឹងយ៉ាងខ្លាំងពេញមួយទំហឹងហើយនៅទីបំផុតក៏បានរើបំរាស់ផុតពីទឹកវាខឹងយ៉ាងខ្លាំងហើយស្រែកសួរត្រឡប់វិញថាហេតុអ្វីបានជាលោកគ្រូចាក់ក្បាលខ្ញុំជ្រមុជទឹកសូក្រាតស្រែកសួរយ៉ាងខ្លាំងត្រឡប់វិញថាហេតុអ្វីបានជាឯងរើបំរាស់ក្មេងប្រុសឆ្លោតទាំងត្រហេបរហបខ្លាំងខ្លាំងថាហប់ដង្ហើមហឹមត្រកាចូលដង្ហើមសូក្រាតក៏បាននិយាយយ៉ាងមាំថានេះហើយជាកលិះសងាត់ដើម្បីទទួលបានភាពជោគជ័យឯងប្រកាសជាជោគជ័យប្រសិនបើឯងត្រូវការជោគជ័យដូចតែឯងត្រូវការចូលដល់ដង្ហើមចំណងមិនអាចធានាបានដល់ការស្វែងរកនូវភាពជោគជ័យឡើយអ្នកត្រូវមានសេចក្តីត្រូវការដ៏មោះមុតយ៉ាងពិតប្រាកដមួយទើបជំរុញឲ្យមានកម្លាំងប្រយុទ្ធដ៏អង់អាចក្លាហាននិងមឹងមាត់ពេលនោះធម៌ពលក្នុងខ្លួននឹងសំដែងមហិទ្ធិឫទ្ធិជំរុញឲ្យអ្នកហ៊ានធ្វើអ្វីៗគ្រប់យ៉ាងមិនខ្វះទេមនុស្សដែលគ្រាន់តែមានចំណងចង់បានទទួលជោគជ័យប៉ុន្តែចំណងមិនពិតប្រាកដគឺជាចំណងកម្រិតស្រាលវាមិនដល់កម្រិតធ្វើឲ្យឆេះកោចជាធម៌ពលនៅជំរុញខ្លួនទៅសម្បត្តិជោគជ័យបានឡើយចំណងពិតប្រាកដគឺជាសេចក្តីត្រូវការដែលធ្វើដែលមិនធ្វើគឺមិនបានគ្មានរបាំងណាអាចរារាំងនៅជនដែលមានសេចក្តីត្រូវការមិនឲ្យទម្លុះគោលដៅឡើយនៅក្នុងខ្លួនមនុស្សពិតជាមានធម៌អពលដ៏ខ្លាំងអស្ចារ្យហើយមានអំណាចគ្មានដែនកំណត់វាគឺជាអំណាចដ៏សាហាវនិងមោះមុតបំផុតហើយវាអាចហើយវានេះហើយគឺជាអាវុធប្រចាំកាយរបស់មនុស្សគ្រប់រូបធានាថាគ្មានបញ្ហាណាមានរដ្ឋិអំណាចខ្លាំងជាងនោះមាននោះឡើយអ្នកដែលបានដឹងអំពីអាកម្បាំងនេះហើយប្រើប្រាស់វានឹងសម្រេចផលធំអ្នកដែលមិនប្រើប្រាស់វាមិនអាចសម្រេចគោលដៅធំបានឡើយចូលទាញវាយកមកប្រើក្នុងរឿងដែលត្រឹមត្រូវសម្រេចកិច្ចការដែលមានប្រយោជន៍ក្នុងផែនដីនៅពេលដែលមនុស្សកំពុងប្រឈមជីវិតនឹងការស្លាប់គេមិនគិតខ្វល់ខ្វាយអំពីផ្សេងក្រៅពីការចង់បានជីវិតរស់នៅតទៅទៀតនោះទេ
ដូច្នេះអារម្មណ៍មិនបែកសាយដល់លើការគិតតែរឿងមួយហើយធ្វើធម្មពលនៃអារម្មណ៍នោះប្រមូលផ្ដុំបានជាអារម្មណ៍មួយដ៏មិនស្រួលនឹងរងងំទៅធ្វើឲ្យកោជាអំណាចខ្លាំងទៅពីក្នុងខ្លួនអាចធ្វើកិច្ចការអ្វីក៏បានសូមបន្តរឿងមួយទៀតគឺចង់ឈ្នះកម្រិតឲ្យសោះភាពជោគជ័យគឺជាកោដៅនៅខាងមុខមិនមែននៅខាងក្រោយនោះទេបើអ្នកចង់ឈ្នះត្រូវសម្លឹងទៅខាងមុខវេលលុកឲ្យអស់ពីលទ្ធភាពកុំគិតថាចាញ់ឬអាងរត់ឲ្យសោះត្រូវតាំងចិត្តឲ្យលុះឲ្យលះបដោះដាច់និងជឿជាក់ថាឈ្នះមូលហេតុដែលនាំឲ្យមានមនុស្សជាច្រើនបរាជ័យក្នុងជីវិតមិនមែនដោយសារតែបញ្ហាឬឧបសគ្គមានអានុភាពខ្លាំងជាងពួកគេនោះទេតែមកពីពួកគេមិនយកអានុភាពរបស់ខ្លួនមកប្រយុទ្ធតតាំងពួកគេរំពឹងតែអាងរន់ហើយចាប់ដើមសាជាថ្មីគណៈពេលដែលខ្លួនមានអំណាចគ្រប់គ្រាន់ដើម្បីឈ្នះតបណាប៉ូឡេអង្គកំទេចទូកចោលថ្ងៃមួយតបណាប៉ូឡេអង្គបានដឹកនាំកងទ័ព600នាក់ទៅច្បាំងនឹងសត្រូវដែលមានទ័ពដល់ទៅ1000នាក់នៅលើកោះមួយកងទ័ពរបស់ណាប៉ូឡេអង្គក៏បានដឹងច្បាស់ថាខ្លួនមានគ្នាតិចជាងកម្លាំងរបស់សត្រូវតែពួកគេមានចិត្តក្លាហានដោយសារជឿជាក់លើល្បិចប្រាជ្ញានិងសមត្ថភាពរបស់ពួកគេហើយនិងសមត្ថភាពរបស់មេរបស់ពួកគេគឺកំពូលមេតបណាប៉ូឡេអង្គគ្រាន់តែដឹកជញ្ជូនកងទ័ពរបស់ខ្លួនទៅដល់កោះសមរភូមិប្រយុទ្ធភ្លាមមេតបណាប៉ូឡេអង្គបានបញ្ជាឲ្យកងទ័ពដុតទូកបំផ្លាញទូកចោលឲ្យអស់ហើយប្រកាសប្រាប់កងទ័ពរបស់ខ្លួនថាពួកយើងគ្មានមធ្យោបាយចេញពីកោះនេះទេលុះត្រាតែវាកំទេចខ្មាំងឲ្យស្លាប់ទៅយកទូករបស់ខ្មាំងចេញពីកោះនោះដូច្នេះអ្នកទាំងអស់គ្នាបានឃើញទុកវាសនារបស់យើងជាស្រេចហើយថាបើយើងច្បាំងចាញ់គឺស្លាប់ព្រោះគ្មានមធ្យោបាយរត់ទីតែបើឈ្នះគឺរស់ចូលប្រាថ្នាធម៌ពលទាំងអស់ដែលមាននៅក្នុងខ្លួននោះយើងច្បាស់ជាឈ្នះក្រោយពីយល់អំពីវិធីរបស់ណាប៉ូឡេអង្គកងទ័ពទាំងអស់តាំងចិត្តប្រយុទ្ធយ៉ាងស្វាហាប់បំផុតលទ្ធផលបានឈ្នះសត្រូវដែលមានគ្នាច្រើនជាងពួកខ្លួនព្រោះសត្រូវមានគ្នាច្រើនមើងងាយគ្នាតិចហើយមានមធ្យោបាយរត់មិនប្រើកម្លាំងវាយបុកទៅមុខមនុស្សភាគច្រើនបរាជ័យមិនមែនដោយសារខ្លួនខ្សោយនោះទេតែដោយសារមិនបានប្រើប្រាស់ភាពខ្លាំងរបស់ខ្លួនដើម្បីប្រយុទ្ធទៅមុខបើជាទុកសម្រាប់រត់គេចពីបញ្ហាឬឧបសគ្គនោះទៅវិញក្នុងខ្លួនមនុស្សគ្រប់រូបសុទ្ធតែមានអានុភាពអាចយកឈ្នះបញ្ហាបានទាំងអស់ប៉ុន្តែពួកគេមិនបានតាំងចិត្តហើយយកអានុភាពនោះមកប្រើប្រាស់ដើម្បីប្រយុទ្ធតែបើជាយកអានុភាពនោះទុកសម្រាប់ប្រើប្រាស់រកគិចប្រះអាយុទៅវិញប្រសិនបើយើងរំពឹងថារត់ឬបោះបង់ចោលនោះយើងប្រកាសបាត់បង់ធម៌ពលក្នុងការប្រយុទ្ធតតាំងច្បាំងនឹងបញ្ហាហើយទុកឲ្យបញ្ហាមកបាក់ស្មារតីរបស់យើងហើយចុះខ្សោយដែលជាហេតុនាំឲ្យចាញ់ដែលជាការចាញ់នេះមិនមែនដោយសារយើងខ្សោយនោះទេតែដោយសារមិនបានតាំងចិត្តប្រយុទ្ធអស់ពីលទ្ធភាពដោយទុកអានុភាពដើម្បីរត់ទៅវិញជួនកាលអ្នកឈ្នះមិនមែនដោយសារតែខ្លួនមានកម្លាំងខ្លាំងនោះទេតែដោយសារបានដឹងខ្លួនថាខ្លួនមានកម្លាំងតិចដូច្នេះត្រូវខំប្រឹងប្រើកម្លាំងទៅនោះឲ្យអស់ពីលទ្ធភាពអាកម្លាំងវេក្នុងចក្រវាលនេះគឺធម៌ពលក្នុងខ្លួនអត់មានដែនកំណត់ទេ
ព្រោះមនុស្សអាចស្រូបយកកម្លាំងក្នុងធម្មជាតិមកប្រើប្រាស់គឺច្បាប់នៃការស្រូបទាញប្រៀបដូចភ្លើងឆេះអស់អុកស៊ីហ្សែននៅម្ដងនោះហើយស្រូបទាញអុកស៊ីហ្សែននៅជុំវិញមកជាបន្តបន្ទាប់គ្មានដែនកំណត់បើយើងប្រើប្រាស់ធម្មពលខ្លួនឯងអស់ឲ្យតែមានចិត្តមានការតាំងចិត្តនៅម្ដងនោះវាអាចវានឹងអាចស្រូបទាញធម្មពលក្នុងធម្មជាតិមកប្រើប្រាស់បានដោយគ្មានដែនកំណត់នៅពេលដែលយើងតាំងចិត្តថាវាសម្រុបបញ្ហាសម្ដៅឆ្ពោះទៅកាន់កោដៅហើយនោះនឹងកើតមានមហាកម្លាំងជំរុញកើតភ្លើងកម្ដៅមួយពីក្នុងខ្លួនកម្លាំងមួយទៀតកើតពីការជំរុញនៃកម្លាំងចក្រវាឡហើយកម្លាំងតទល់នៃបញ្ហាកម្រទប់ឬតទល់បានណាស់ព្រោះបញ្ហាអត់បានតាំងចិត្តដូចយើងនោះទេសោកចិត្តធ្វើឬសុចិត្តស្លាប់គ្រប់យ៉ាងចង់ជោគជ័យធំប៉ុន្តែចូលចិត្តធ្វើតូចធ្វើលេងលេងត្រឹមកំដរជីវិតដល់គិតថានៅសល់ពេលវេលាច្រើនថ្ងៃទៀតប្រសិនបើថ្ងៃនេះមិនធ្វើក៏នៅមានថ្ងៃស្អែកដែរចាំស្អែកសឹមបន្តក៏វាមិនតន់ហួសពេលដែរធ្វើតូចបានតូចធ្វើធំបានធំធ្វើពិតបានពិតធ្វើលេងលេងបានលេងលេងផលសម្រេចនឹងបង្កើតជាដុំកំភួនឡើយប្រសិនបើមានទម្លាប់មិនធ្វើអស់ពីលទ្ធភាពយើងមិនចេះតែមានពេលវេលារហូតនោះទេប្រសិនបើមួយថ្ងៃកន្លងផុតទៅមិនកើតអ្វីសោះក៏មិនចាំបាច់សង្ស័យថាថ្ងៃអនាគតបានអ្វីនោះដែរអ្នកចុះចិត្តទាំងឡាយតែងតែគិតនឹងសួរខ្លួនឯងថាបើស្អែកត្រូវស្ដាប់តើថ្ងៃនេះគេត្រូវធ្វើអ្វីខ្លះគេនឹងឧបមាខ្លួនគេថានៅសល់តែមួយថ្ងៃគត់ដើម្បីធ្វើកិច្ចការមួយនោះហើយគេនឹងប្រឹងឲ្យអស់ពីលទ្ធភាពទូជាលទ្ធផលយ៉ាងណាក៏យ៉ាងនោះទៅណាប៉ូឡុងបញ្ជីឲ្យដុតស្បៀងចោលមានពេលមួយនោះណាប៉ូឡុងបានដឹកនាំកងទ័ពទៅច្បាំងសត្រូវរួចបានបង្វែងក្នុងល្អាងភ្នំមួយវាមានរយៈពេល7ថ្ងៃ7យប់ទៅហើយពួកគេនៅតែមិនអាចរកស្រកចេញពីរូងភ្នំនោះមិនដឹងថាយល់យ៉ាងម៉េចលោកមេបញ្ជាការណាប៉ូឡេអុងបានបញ្ជាកងទ័ពរបស់ខ្លួនយកស្បៀងអាហារដែលនៅជាប់ខ្លួនចាក់ចោលឲ្យអស់រួចប្រកាសថាក្នុងរយៈពេល1ថ្ងៃប្រសិនបើយើងរកស្រកចេញពីរំភ្នំមិនបានទេគ្រប់គ្នាច្បាស់ជាស្លាប់គឺស្លាប់ព្រោះតែអត់ស្បៀងដូច្នេះអ្នករាល់គ្នាត្រូវប្រឹងរត់រកស្រកចេញអស់ពីលទ្ធភាពពលទាហានបានបែងចែកគ្នាជាក្រុមរត់ពេញល្អាងភ្នំហើយនៅទីបំផុតបានរកឃើញច្រកដែលខ្លួនបានចូលហើយវាក៏ជាច្រកចេញដែលអាចនាំខ្លួនពួកគេចេញដោយសុវត្ថិភាពមិនដល់មួយថ្ងៃផងការខិតខំប្រឹងប្រែងអស់ពីលទ្ធភាពក្នុងរយៈពេលមួយថ្ងៃបានផលធំជាងការធ្វើការលេងលេងអស់មួយជីវិតប្រសិននៅសល់ពេលមួយថ្ងៃទៀតអាចសម្រេចកិច្ចការដ៏ធំមួយបានតើអ្នកនឹងប្រឹងធ្វើអស់ពីលទ្ធភាពដែរឬទេបាទសិនជានាំគ្នាឲ្យនាំគ្នាធ្វើឲ្យសម្រេចបានផលធំតែបើមិនធ្វើនាំឲ្យខាតប្រយោជន៍ធំតើគួរជ្រើសយកមួយណាចំណោលប្រកបជាធ្វើវាមិនខុសទេហើយអ្នកប្រកបជាទទួលបានជោគជ័យជួនកាលក្នុងកលៈទេសៈណាមួយអ្នកអាចនៅសល់តែជម្រើសពីរគឺទី1មិនធ្វើហើយរងចាំសេចក្តីស្លាប់ទី2ធ្វើដោយមិនដឹងថាស្លាប់ឬរស់មានន័យថាធ្វើអាចរស់ឬស្លាប់តែបើមិនធ្វើគឺមានលទ្ធផលតែមួយគត់គឺស្លាប់
បើដូច្នេះអ្នកត្រូវតែធ្វើពេលនេះអ្នកអាចធ្វើបានខ្លាំងពូកែអស្ចារ្យជាងពេលណាទាំងអស់ព្រោះគ្មានភាពភ័យខ្លាចនឿយហត់នឿយណាយទុកលំបាកអ្វីទៀតឡើយជាពិសេសគឺធ្វើដល់មិនខ្លាចស្លាប់មនុស្សភាគច្រើនធ្វើកិច្ចការមិនសម្រេចដោយសារភ័យខ្លាចស្ដីស្លាប់មិនមែនដោយសារតែខ្លួនមានសមត្ថភាពទន់អន់ខ្សោយឬបញ្ហានោះវាធំខ្ពស់ជាមៀតដល់មេឃនោះទេកាលបើអ្នកឡើងមានសេចក្តីភ័យខ្លាចអ្វីអ្វីគ្រប់យ៉ាងហើយនោះវាអាចបញ្ចាំងឲ្យអ្នកអាចធ្វើអ្វីគ្រប់យ៉ាងឲ្យកើតឡើងបានតាមដែលអ្នកត្រូវការកាលបើមនុស្សឡើងមានសេចក្តីភ័យខ្លាចស្លាប់ហើយនោះជាហេតុបច្ច័យដែលបញ្ហាឬឧបសគ្គក្រាស់ខ្មឹកគ្រប់យ៉ាងបានរលត់ហើយនេះគឺជាវិធីបង្កើតឲ្យមានអានុភាពចិត្តអ្នកត្រូវគិតថាមិនខ្លាចបញ្ហាគ្រប់យ៉ាងដែលកើតឡើងនៅលើផ្លូវដែលអ្នកកំពុងដើរទៅនោះទីគ្មានអ្វីអាចរារាំងដំណើររបស់ជនដែលឡើងខ្លាចសេចក្តីស្លាប់នោះទីបើវាត្រូវស្លាប់ហើយអ្វីក៏ហ៊ានធ្វើដែរគឺធ្វើដើម្បីបានរស់នោះឯងដាក់កំហិតខ្លួនឯងឲ្យដល់សេចក្តីត្រូវការប្រសិនបើចង់ធ្វើអ្វីមួយឲ្យបានសម្រេចអ្នកត្រូវចេះដាក់កំហិតខ្លួនឯងឲ្យដល់សេចក្តីត្រូវការបានសេចក្តីថាត្រូវតែជោគជ័យត្រូវតែឈ្នះត្រូវតែទៅមុខគឺទៅមុខជានិច្ចអត់មានរាថយឡើយដាក់មីនផ្ដាច់ស្ពានប្រសិនបើចង់ធ្វើដំណើរទៅមុខឲ្យដល់កន្លែងណាមួយហើយពេលនេះអ្នកបានធ្វើដំណើរមកដល់ទីកន្លែងមួយដែលបានឆ្លងផុតស្ពាននៃឧបសគ្គជាច្រើនស្ពាននោះបានចម្លងអ្នកឲ្យដើរកន្លងផុតស្ទឹងឬអូដែលកំពុងតែដេកសងំស្ងៀមយ៉ាងសោកស្ដឹងប៉ុន្តែមើលទៅខាងមុខឃើញថាកូនដើរនៅវិញឆ្ងាយដូចជើងមេឃឯនោះពិបាកជាងនេះទៅទៀតគឺនៅខាងមុខដល់ចិត្តនេះឃើញមានភ្នំខ្ពស់ជាច្រើនមានពេជ្រស្ដុកដើមឈើបន្លានិងសត្វសាហាវជាច្រើនទៀតផងអីយ៉ាតើគួរទៅមុខឬថយក្រោយអីយ៉ាតើគួរទៅមុខឬថយក្រោយអញ្ចឹងខ្ញុំបើទៅមុខក្រែងមិនដល់ព្រោះទៅមុខមានឧបសគ្គច្រើនណាស់មានតែទៅក្រោយទេស្រួលនឹងសមត្ថភាពជាងមានសម្លេងមួយស្រែកពីខាងខួរក្បាលប្រាប់ថាបើឯងចង់ទៅដល់កោដៅដែលនៅខាងមុខអ្នកឯងត្រូវដាក់មីនផ្ដាច់ស្ពានចោលឲ្យអស់រាល់ពេលដែលអ្នកឯងឆ្លងផុតស្ពានដល់ត្រង់ខាងភ្លាមត្រឹមត្រូវខ្លាំងណាស់នេះគឺជាវិធីល្អបំផុតដែលអាចជំរុញខ្លួនឲ្យឆាប់ទាត់ទៅដល់កោដៅជារឿយៗមនុស្សភាគច្រើនដែលទៅមុខមិនដល់កោដៅព្រោះតែពួកគេនៅមានផ្លូវសម្រាប់ថយក្រោយវិញបើសិនជាយើងផ្ដាច់ស្ពានចោលហើយនៅសល់តែចំណុចមួយគត់គឺត្រូវតែទៅមុខនៃសម្ដងទៅមុខកុំរំពឹងថាត្រឡប់ក្រោយឲ្យសោះយើងមិនត្រូវផ្ដោតចម្រឹះអើខ្លួនឯងច្រើនពេកនោះទេព្រោះថាមិនដូចនោះទេអារម្មណ៍របស់យើងសាវានឹងស្ទាក់ស្ទើរខ្លាំងណាស់ហើយឆាប់ចុះចាញ់នៅពេលដែលមើលមិនឃើញកោះតោនៅខាងមុខនៅពេលដែលយើងមានចម្រឹះតែមួយថាត្រូវតែធ្វើវាឲ្យជោគជ័យនោះភ្នែកយើងគ្មានរំពឹងថាចាញ់នោះឡើយភាពស្ទាក់ស្ទើរកើតពីការរៀនរែងភាពរៀនរែងកើតពីអារម្មណ៍បែកសាយអត់មានការដោតទៅលើកោដៅដោតទៅលើតែចំណុចអវិជ្ជមានគឺបញ្ហាឧបសគ្គឬការលំបាកការគិតដូច្នោះនាំឲ្យមានភាពភ័យខ្លាចនិងការសង្ស័យភាពភ័យខ្លាចនិងការសង្ស័យគឺជាបិសាចក្នុងខ្លួនយើងគឺជាបិសាចនៃខ្លួនឯងយើងគឺជាអ្នកបំផ្លាញខ្លួនឯងមិនមែនបញ្ហាជាអ្នកបំភ័យយើងនោះទេ
បើយើងតាំងចិត្តថាទោះជាចាញ់ក្តីឬឈ្នះក្តីត្រូវតែវាយនោះយើងនឹងវាយដោយគ្មានអារម្មណ៍ភ័យខ្លាចហើយក៏គ្មានចិត្តស្ទាក់ស្ទើរធ្វើពុតជាឈប់កណ្ដាលទីចុះចាញ់ទាំងមិនទាន់សន្លប់បោះបង់ទង់សោតែមិនទាន់ស្លាប់ឬក៏បង្កើតឲ្យមានលេះនឹងអាចបោះបង់ការប្រកួតនោះចោលនោះទីវាយរហូតដល់ទីបញ្ចប់ទោះចាញ់ឬឈ្នះឲ្យដឹងការពិតឲ្យដឹងពីសមត្ថភាពពិតត្រូវតែទៅមុខបាទដើរថយក្រោយគឺត្រូវស្លាប់មិនអាចត្រឡប់ថយក្រោយបានជាដាច់ខាតនៅពេលដែលយើងតាំងចិត្តខ្លួនឯងថាត្រូវតែទៅមុខវាបានដាស់ប្រាក់កោសិកាក្នុងខ្លួនឲ្យស្ទុះក្រោករឹងពឹងនឹងពង្រឹងខ្លួនដើម្បីតតាំងនឹងអ្វីដែលកើតឡើងដូច្នេះមានន័យថាយើងមិនមែនក្រោកឈរតស៊ូតែម្នាក់ឯងនោះទេមានកម្លាំងតស៊ូនៃកោសិកាដល់ទៅជាង1000លានកោសិកាឯណោះកម្លាំងតស៊ូនៃកោសិកានេះហើយដែលផ្ដល់ធម្មពលដល់មហិមាដល់រាងកាយមនុស្សយើងព្រោះរាល់កោសិកានីមួយនីមួយសុទ្ធតែពោពេញដោយធម្មពលត្រូវតែរត់ទៅមុខឲ្យលឿនបំផុតត្រូវតែរត់ទៅមុខឲ្យលឿនបំផុតប្រហែលជាអ្នកធ្លាប់ទស្សនាខ្សែភាពយន្តភាគចិនដែលឃើញក្នុងឈុតវាយនឹងប្រាសិលយើងឃើញថាស្ត្រីបានប្រាសិលចាញ់ភ្លើងតាមក្រោយបរោះម្នាក់យ៉ាងប្រគៀបប្រកិតហើយបរោះនោះបានរត់យ៉ាងលឿនយ៉ាងប្រផាប់ប្រភិញព្រោះខ្លាចត្រូវអំណាចនិសិលរបស់ស្ត្រីនេះគឺនេះគឺគ្រាន់តែជាទស្សនវិភាពនៅក្នុងខ្សែភាពយន្តក៏ពិតមែនប៉ុន្តែក្រោយពីទស្សនារួចហើយយើងត្រូវចេះយកមកអនុវត្តនៅក្នុងជីវិតគឺរាល់ពេលដែលយើងចង់ធ្វើអ្វីមួយឲ្យបានលឿនបំផុតនោះគឺត្រូវចាត់ទុកថាសត្រូវកំពុងតែតាមសម្លាប់ពីក្រោយហើយកំពុងតែប្រគៀបប្រកិតជាទីបំផុតបើយើងមិនរត់ឲ្យលឿនយ៉ាងប្រផាប់ប្រភិញនោះទេច្បាស់ជាត្រូវស្លាប់ដោយសារកណ្ដាប់ដៃរបស់សត្រូវជាមនុស្សពុំខានឡើយម្យ៉ាងទៀតវាអាចជាអ្នកអាចថាអ្នកខ្លះកំពុងតែធ្វើការងារមួយដាច់ដោយឡែកពីគេឯងมันមាននរណាប្រគល់បច្ចេកឬរត់ប្រណាំងយ៉ាងប្រគៀបប្រកិតឡើយប៉ុន្តែត្រូវយល់ថាគ្រប់វិនាទីទាំងអស់មនុស្សគ្រប់រូបកំពុងត្រូវបានអំណាចជារាជដេញតាមសម្រាប់យ៉ាងប្រគៀបប្រកិតបំផុតមនុស្សមិនអាចដឹងខ្លួនថាស្លាប់នៅពេលណាមួយនោះទេហើយជួនកាលគឺស្លាប់មិនបានដល់ថ្ងៃស្អែកផងបើយើងនៅមានកិច្ចការជាច្រើនដែលត្រូវធ្វើបាទសិនស្រាប់ទៅនៅសល់ការងារយ៉ាងស្អីស្កះតើនរណាទទួលខុសត្រូវយ៉ាងទៀតបើយើងមិនស្លាប់ដោយសារមច្ចរាទេក៏ត្រូវស្លាប់ដោយសារពេលវេលានោះឯងពេលវេលាកំពុងតែដេញយើងទៅមាត់ជ្រោះមរណៈគ្រប់គ្នាហើយជីវិតយើងកំពុងតែខោចដោយសារតែពេលវេលាដូច្នេះបើមិនស្ទុះស្ទីរត់ឲ្យលឿនបំផុតទីប្រយ័ត្នពេលវេលាដេញតាន់យើងក៏ត្រូវមរណៈដល់មិនបានសម្រេចកិច្ចការអ្វីសោះដាក់មីនតាមក្រោយរួចរត់ទៅមុខឲ្យលឿនមានវិធីមួយទៀតគឺត្រូវដាក់មីនតាមក្រោយជំហានដែលអ្នកបានឈានផុតហើយនៅរាល់ជំហានដែលបានឈានផុតភ្លាមគឺគ្រាប់មីនត្រូវតែស្ទុះត្រូវតែផ្ទុះវាមិនធ្វើឲ្យយើងស្លាប់ទេឬរបួសទេប្រសិនបើយើងរត់ទៅមុខរហូតអត់បន្ថយឬឈប់សំបីតែមួយវិនាទីសាកកត់មើលបាទតែមែនតើអ្នកនឹងធ្វើយ៉ាងណាទៅការភ័យខ្លាចស្លាប់
ប្រកបជាអាចជំរុញលឿនឲ្យលឿនបោះជំហានទៅមុខយ៉ាងលឿនគ្មានហ៊ានបង្អង់ឡើយបើហ៊ានតែបង្អង់ច្បាស់ជាត្រូវរបួសឬអាចស្លាប់បានគ្មានជំរឿនខ្ញុំលើកយកឧទាហរណ៍មួយទៀតគឺឧបមាថាឲ្យនារីទុនខ្សោយម្នាក់ឡើងលើតុកដល់ខ្ពស់មួយកម្ពស់ប្រហែលជា5ម៉ែត្រហើយយើងប្រាប់នាងថាលោតចុះមកលោតចុះក្រោយមកតើអ្នកកថានាងហ៊ានលោតដែរឬទេនាងច្បាស់ជាឆ្លើយថាខ្លួនជានារីភេទមិនអាចលោតចុះពីកម្ពស់ដល់ខ្ពស់នេះបានឡើយតែបើយើងដកកំភ្លើងខ្លីពីចង្កេះហើយតម្រង់ទៅនាងដល់ស្រែកបញ្ជាថាត្រូវតែលោតចុះបើមិនលោតទេខ្ញុំនឹងបាញ់ទៅត្រង់កន្លែងដែលនាងកំពុងឈរនោះសួរថាតើនាងលោតឬមិនលោតទោះជានាងចង់ឬមិនចង់ហ៊ានឬមិនហ៊ានក៏ដោយនាងត្រូវតែលោតហេតុអីព្រោះនាងគ្មានចម្រើសណាល្អជាងនេះនោះឡើយបើមិនលោតត្រូវស្លាប់បើលោតគ្រាន់តែអាចរងរបួសធ្ងន់ឬស្លាប់ប៉ុណ្ណោះតែនៅមានជីវិតនេះគឺគ្រាន់តែជាឧបមាប៉ុណ្ណោះមិនមែនជាការប៉ុណ្ណោះប៉ុន្តែអ្នកត្រូវយកការឧបមានេះមកប្រៀបធៀបនឹងជីវិតជាក់ស្ដែងមានអ្នកខ្លះខិតខំប្រឹងប្រែងធ្វើការងារដល់មិនហ៊ានសម្រាប់សំបី1នាទីព្រោះថាគេកំពុងមានបញ្ហានៅពីក្រោយជំហានវាចិត្តមកដល់នឹងសម្រាប់គេទៅហើយដូចជាការចំពាក់បំរុងគេដែលចិត្តដល់ការកំណត់ត្រូវសមការប្រគល់ប្រជែងដែលចិត្តដល់គោលដៅកំណត់ទាំងលើវិស័យការងារនិងមុខរបរឡានឡាបើសិនជាមនុស្សចេះភ័យនិងក្រត់និងក្រប់មីនដែលផ្ទុះតាមក្រោយគេនឹងស្ទុះរត់យ៉ាងលឿនខំធ្វើការពេញដំណឹងមិនហ៊ានឈប់សម្រាកនិងបងអង្គសុំបីតែមួយវិនាទីបើគេចេះភ័យហើយខំប្រឹងគេនឹងកើនកម្លាំងធម្មពលនិងមានអំណាចក្នុងការប្រយុទ្ធជាអំណាចដែលកើតចេញពីរាងកាយនិងបេះដូងអំណាចនេះអាចជួយឲ្យពួកគេសម្រេចទៅដល់គោលដៅបានយ៉ាងលឿនបំផុតខ្ញុំគិតថាអត្ថបទនេះគឺជាអត្ថបទមួយដ៏ល្អបំផុតសម្រាប់ខ្ញុំសម្រាប់បំផុសធម្មពលបំផុសការកម្លាំងចិត្តឲ្យរុញច្រានមកធ្វើជាមកធ្វើដើម្បីបញ្ចេញសកម្មភាពឲ្យបាន 100% ជាទូទៅមនុស្សយើងគឺតែងតែបញ្ចេញសកម្មភាពត្រឹមតែ 3% តែប៉ុណ្ណោះបើយើងយកចំណុចរបស់សិស្សរបស់សូក្រាតចង់ជោគជ័យក៏សួរទៅសូក្រាតថាក៏ចង់ជោគជ័យហើយសូក្រាតបានសង្កត់ក្បាលក្មេងចូលក្នុងទឹកក្មេងប្រុសបានខិតខំរើបម្រាស់ប្រវេរវាងើក្បាលចេញពីទឹកវាខំប្រឹងរើទៅចេញពីទឹកប៉ុន្តែសូក្រាតសង្កត់ខាំងខ្លាំងឡើងកាន់តែរើកាន់តែសង្កត់បាទស្រីថាបើយើងចង់ជោគជ័យក្នុងជីវិតរបស់យើងយើងគួរតែយើងត្រូវតែធ្វើសកម្មភាពឲ្យខ្លាំងខ្លាបំផុតដោយតែសិស្សរបស់សូក្រាតចង់មានឆ្លងដល់ដង្ហើមចង់រស់រានមានជីវិតបានប្រតិបត្តិដល់ចំណុចនេះទៅទីបញ្ចប់ហើយធម្មពលដងចិត្តធម្មពលនៃសេចក្តីត្រូវការនេះខ្ញុំគិតថាល្អណាស់ល្អមែនតើហើយបានចេញមកចេញពីសិភៅអំណាចដួងចិត្ត The Power of Mind ដែលនិពន្ធដោយលោកគ្រូអ៊ុនសរ៉ាត់បានជួយមកលេងសូមអរគុណនិងសូមជម្រាបលា
បាទគុណច្រើន